បាត់ទៅរបស់ខ្ញុំស្ដាយខ្ញុំខកគេបាត់ផៃស្វ័យបាត់ហើយក៏បានដែរអេអត់គេមិនស៊ីថុលជិះទៅពេកអេអ្នកជំនាញបាញ់ស្វ័យក៏មានខកដែរ